ជំរាបសួរខ្ញុំបាទសុករផុនទីប្រឹក្សាវិទ្យាសាស្ត្រនៃក្រុមហ៊ុនសូមស្វាគមន៍មកកាន់ក្រុមហ៊ុន Walton International Cambodia។ ថ្ងៃនេះខ្ញុំសូមចែករំលែកអំពីផលិតផល V Cafe Premium Black Tea នោះគឺភេសជ្ជៈខ្ញីខ្មៅដ៏កម្រដែលលាយផ្សំជាមួយតែខ្មៅ Premium ចម្រាញ់សម្បកផ្លែមង្ឃុតសារធាតុផ្អែម Nano និងសារធាតុ Prebiotic Inulin រូបមន្ត Double Black រួមបញ្ចូលគ្នានូវគុណប្រយោជន៍នៃខ្ញីខ្មៅនិងតែខ្មៅខ្ញីខ្មៅមានផ្ទុកសារធាតុសកម្មមេតុកស៊ីហ្វ្លាវ៉ុនដែលល្អប្រសើរសម្រាប់បំប៉នថាមពលរាងកាយ Premium Black Tea ប្រើប្រាស់ចម្រាញ់តែខ្មៅពិសេសពីប្រទេសដែលផលិតតែធំជាងគេនៅលើពិភពលោកនោះគឺប្រទេសចិនដែលការដាំដុះនៅតំបន់ភ្នំដែលមានខ្យល់អាកាសធាតុបរិសុទ្ធនិងអាកាសធាតុត្រជាក់ហើយដំណើរការការផលិតនៃតែខ្មៅដ៏អស្ចារ្យផ្ដល់នូវក្លិនឈ្ងុយរសជាតិឆ្ងាញ់និងជួយខួរក្បាលឲ្យមានសមត្ថភាពផ្ដោតកាន់តែប្រសើរខុសពីប្រភេទតែដទៃតែខ្មៅត្រូវបានសម្រិតសម្រាំងដោយប្រើវិធី post fermentation ដើម្បីឲ្យសារធាតុ polyphenol នៅក្នុងតែខ្មៅត្រូវបានបំបែកកាន់តែល្អឥតខ្ចោះនិងងាយបឺតស្រូបដោយរាងកាយហើយផលិត probiotic ពិសេសដែលល្អប្រសើរសម្រាប់ប្រព័ន្ធរំលាយអាហារចម្រាញ់សម្បកផ្លែមង្ឃុតមានផ្ទុកសារធាតុអុកស៊ីតកម្ម phenolic ធម្មជាតិដែលមានមុខងារជួយសម្រួលចលនាឈាមរត់រូបមន្តថ្មីរបស់ Premium Black Tea ត្រូវបានបញ្ចូលបន្ថែមសារធាតុ inulin ជា prebiotic ដែលមានមុខងារជួយដល់ការលូតលាស់បាក់តេរីល្អនៅក្នុងពោះវៀននិងកាត់បន្ថយអាការៈហើមពោះមិនដូចតែផ្សេងដែលនៅលើទីផ្សារទេ Premium Black Tea នេះមិនមានស្ករទេប៉ុន្តែត្រូវបានប្រើប្រាស់សារធាតុផ្អែម Nano ធម្មជាតិដែលចម្រាញ់អំពីអំពៅខ្មៅដោយប្រើបច្ចេកវិទ្យា Nano។ ហេតុនេះបងប្អូនដែលកើតជំងឺទឹកនោមផ្អែមក៏ស័ក្តិសមនឹងទទួលទាន Premium Black Tea នេះដែរការទទួលទានភេសជ្ជៈ V Cafe Premium Black Tea ប្រចាំថ្ងៃផ្ដល់នូវគុណប្រយោជន៍ជាច្រើនដល់រាងកាយដូចជា1សារធាតុ L-theanine នៅក្នុងតែខ្មៅជួយខួរក្បាលឲ្យមានថាមពលផ្ដោតកាន់តែប្រសើរនិងកាត់បន្ថយអារម្មណ៍តានតឹង2ជួយបង្កើនថាមពលរាងកាយ3ការពារការបឺតស្រូបជាតិខ្លាញ់លើសលប់4ជួយការរំលាយអាហារនិងថែទាំសុខភាពពោះវៀន5រក្សាលំនឹងជាតិស្ករក្នុងឈាម6ថែទាំសុខភាពបេះដូងនិងសម្រួលសម្ពាធឈាមឡាក់វាងាយស្រួលនោះទេក្នុងការទទួលទាន Premium Black Tea ប្រចាំថ្ងៃដោយគ្រាន់តែលាយមួយកញ្ចប់តូចជាមួយទឹកក្តៅចំណុះ140មីលីលីត្រហើយលោកអ្នកក៏អាចលាយចូលបន្ថែមម្សៅខ្ញីខ្មៅសុទ្ធ VO4 កាប់ស៊ូលផងដែរកូរឲ្យសព្វរួចរាល់ដើម្បីទទួលទានក្រោយអាហារប្រសិនបើលោកអ្នកមានចំណាប់អារម្មណ៍ចង់សាកភ្លក់ Premium Black Tea ឬស្វែងយល់បន្ថែមសូមទាក់ទងទៅកាន់អ្នកដែលបានចែករំលែកវីដេអូនេះដល់លោកអ្នកសង្ឃឹមថាលោកអ្នកទទួលបានសុខភាពល្អប្រសើរជាមួយផលិតផលខ្ញីខ្មៅ V Series ពីក្រុមហ៊ុន Walton International Cambodia។ សូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះ។